Som Swakom, Pramat Albanchol, Makan and Sea Channel, Chitty Matre, Canap Penny and Sea Channel, Ban, Wilmature, Promasai, Jetmai did Harry, Jimmy Poramian, Kua Yodang, Nai, Atabat Poramian Muni, Lurk Langpi, Neri Neri, Mujum Nuan, Pair Dai, Jup Barak Trouchet, Prakat Year, some dying, no Kaivika, Mujum Nuan, Nai Mandan Kluan, Barak Trouchet, Kerr Bunkta, Nung Pierki, Dai Twerka, Chap Ram, Knonka, Benchen, Senyasanaha, Jamai Kangsley, Niam Ji Yim Lak. ធ្វើមិនដឹងនេះជាភាពធម្មតាយើងតែងតែឃើញទោះយ៉ាងណាស្ត្រីជាធម្មតាត្រូវតែបង្ហាញដែរថាទំនាក់ទំនងមួយនេះត្រូវបានស្វាគមន៍ទៅខាងប្រុសហ៊ានរកដល់ជំហានទី2ម្យ៉ាងវិញទៀតគឺបើស្ត្រីសម្រេចចិត្តថាតើនៅពេលណាអនុញ្ញាតឲ្យខាងបុរសអាចចាប់ដើមនិយាយចូលដល់ប្រធានបទជឿនលឿនបាននាងតែងតែបង្ហាញឲ្យឃើញថាកំពុងចាប់អារម្មណ៍វិញដែរតាមពិតសម្រាប់មនុស្សប្រុស ភាគច្រើនគេងាយស្រួលនៅក្នុងការក្រឡេកមើលកាយវិការខ្លះៗថាចិត្តនាងពិតជាមានកន្លែងមួយសម្រាប់ពួកគេតាមរយៈទី1ញញឹមខុសពីបរោះដែលសាច់សញ្ញាញពេលជួបមនុស្សស្រីត្រូវចិត្តនារីៗបែរជាញញឹមបាត់មាត់មិនចិត្តទៅវិញ ប៉ុន្តែការញញឹមរបស់នារីៗខ្លះបង្ហាញថានាងពិតជាមិនអាចរស់នៅដោយមិនកើតពីគេបានទេបរោះទទួលអារម្មណ៍ថាដូចនេះអញ្ចឹងហើយបានជាគេឡងដល់និយាយមិនចង់រួចទី2ក្រឡេកភ្នែកឬដៀងភ្នែកឬហៅថាមើលដោយកន្ទុយភ្នែកមានពាក្យមួយថាមួយក្រឡេកមើលរបស់នាងនាងសឹងលងលក់ក្នុងជីវិតទៅហើយការក្រឡេកខ្លះពិសេសរបស់ស្រីស្អាតដូចជាអាវុធ ប៉ារ៉ាម៉ាណូឬដៃឆក់ដែលឆក់ឲ្យគេក្រោកដែលមកមិនអាចទប់ជាប់នារីខ្លះសម្លឹងដោយកែវភ្នែកបរោះយ៉ាងស្រឹមស្រឹមនិងប្រើរយៈពេលយូរបង្ហាញថានាងមិនដាច់ចិត្តមិនតាមដានអារម្មណ៍អ្នកសោះនាងចង់ដឹងចិត្តអ្នកខ្លាំងមិនចង់ទៅចាប់អារម្មណ៍នឹងអ្វីផ្សេងទៀតនោះឡើយចំណុចទី3លេងសក់លិតបបោមាត់ស្ទាបកផ្អៀងក្បាលឈ្មោះតរនៈឬថាផ្អៀងផ្អងក្រឡេកមើលអ្នក បាទអ្នកមិនមែនកំពុងស្ថិតនៅក្នុងអន្លង់ស្នេហ៍គូសន្តានាកុំឲ្យសោះរឿងស្ទាបសក់ឬលេងកញ្ចឹងកផ្អៀងក្បាលងាកងកងាកងកគេវាយតម្លៃយើងបានតែម្ដងចូលប្រយ័ត្នភាសាកាយវិការចំណុចទី4លេងបន្លែងជាមួយវត្ថុក្នុងដៃរបស់នាងនៅពេលដែលនាងតបអារម្មណ៍កុំឲ្យភ្លាត់ចេញនាងបែរជាមិនប្រយ័ត្នទៅលេងបន្លែងជាមួយវត្ថុនានាក្នុងដៃដូចជាបិចអលង្ការដបទឹក ឬសោកលក្ខណៈពិនិត្យចំណុចទាំងអស់នេះបរោះអាចវាតម្លៃថានារីម្នាក់កំពុងរាយមាយចិត្តតាំងពីជួបមុខគ្នាជាលើកដំបូងឬមិត្តម្នាក់នេះកំពុងស្រឡាញ់គេវិញដែរដើម្បីទទួលបានព័ត៌មានគួរយកដឹងជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា